ិញអីខ្លះនងចាទិញខ្លះបាយក្តៅនឹងអូខេទិញអីខ្លះចេចេតាប់តាប់យ៉ាខាងនោះនំយ៉ាបបញ៉ាំអីបាញ៉ាំហើយហើយយ៉ាទិញអីដែរមកទិញអីបងចានណាសិនណាតែរបស់ញ៉ាំមិនចូលចិត្តឯសារវិជ្ជាបាទជែកហើយរបស់អល់ៗ